បាទទី2ការចម្លងមេរោគនៅពេលដែលបាក់តេរីឬក៏វីរុសចូលទៅក្នុងខ្លួនសត្វនោះសរីរាង្គរបស់សត្វនឹងបង្កើនប្រព័ន្ធអង់ទីកោដើម្បីទប់ទល់នឹងពួកវាប្រសិនបើមេរោគជាបាក់តេរីនោះអង់ទីបាយោទិចនឹងមានប្រសិទ្ធភាពលើវាហើយអាចបំផ្លាញវាបានយ៉ាងរហ័សតែប្រសិនបើមេរោគជាវីរុសនោះអង់ទីបាយោទិច มันมีประสิทธิภาพជាបានលើវាបានទេបាក់តេរីឬក៏វីរុសជាប្រភេទមេរោគដែលធ្វើការបំបែកខ្លួនបានលឿនហើយសាយភាយពេញសរីរាង្គទាំងមូលបាទប្រសិនបើសត្វបាទมันមានពេលគ្រប់គ្រាន់ដើម្បីបាទបង្កើតអង់ទីកោ ដើម្បីទប់ទល់ជាមួយនឹងបាក់តេរីកូវីរុសនោះទេសត្វនឹងឈឺហើយអាចងាប់បានបន្ទាប់ពីចាក់វ៉ាក់សាំងចូលទៅក្នុងខ្លួនសត្វអង់ទីកោមានចំនួនច្រើនហើយមាននៅក្នុងឈាមជាស្រេច